គឺជាវល់អាយ៉ាស្បៃជុំស្បៃជុំអាជុំបានណាបាទស្បៃជុំអាបាទវាមិនសូវដើរឃើញដែរខ្ញុំមិនដើរឃើញផងតម្រោប៉ះមួយហ្នឹងគឺជុំស្អាតតែម្ដងស្បៃជុំហ្នឹងស្អាតបាទផ្លែកនេះសញ្ញាក្អែកដើមព្រីងបោកវត្ថុស្អាតណាស់ដើមព្រីងបោកវត្ថុយ៉ាងវាអត់បានប៉ុននេះដៃប៉ុនមួយជើងយ៉ាងស្អែកវាខ្ញុំពុំដើមព្រីងអូមិនទេអូមបានទេអូមកយកតោដាក់នៅផ្ទះសុខសบายពតទីមានបានទៅទៅអូដាក់កូនព្រះអង្គក៏បានដែរអូមកដាក់កូនព្រះអង្គអូមិនទេអានបញ្ញើក្អែកដើមសាប៊ូមាសអាចទៅទៅយកបានពីព្រឹកមិញប៊ូមាសនេះរស់មិនបានងាយទេព្រោះអានេះវាសម្រាប់ចាត់ព្រេងបិសាចនៅក្នុងខ្លួនមនុស្សយើងដែលឈឺកាត់រត់ចុះរត់ឡើងក្តៅក្រហាយແລະបើបានសិនជាបានទុកនៅផ្ទះហ្នឹងសុខសบายគ្មានព្រៃបីសាយឬអំពើអាប់ធុបអំពើខ្មៅឲ្យចូលបានទេព្រោះវាខ្លាំងបាទរងបានទេស្អាតណាបាទស្អាតស្អាតតែនអាចមកបាទមើលមើលឃើញធុំធុំអ่ะបាទ
ញ្ញើក្អែកស្វាយពុំសែនពួកច្រើនរោគមិនសូវបានទេកម្រពួកច្រើនណាស់បញ្ញើដៃបញ្ញើវាក៏ធំបាទរអទៅទៅប៉ះនេះគឺជាស្លាប់ស្វាយពុំសែនបាទរមិនបានទេរយូរហើយតែវាមិនប៉ះទៅទៅប៉ះបានឃើញក្ដុំវាពួកច្រើនអាចហ្មងអាចមែនទេយកធ្វើកូនប្រអងកូនអីបានអស់កែស័ក្តិសិទ្ធខាងអ្នករកទីពូកែខាងអំពើខ្មៅវត្តកែបាទនេះជាប្រទាលស្លឹកប្រហោងអត់មានទេកម្រណាស់រមមិនបានទេវាដុះមកចេញចោះប្រហោងហើយស្ដែកស្លឹកវាឲ្យតែចេញមកគឺចោះចេញមកចោះចេញមកចោះរុកទីដូដូតាពីអំពើខ្មៅក្នុងក្រៅបិសាចអីទាំងអស់បាទអស់ពួកវាតាមកជាប់ក្នុងនឹងអស់ហើយរੋមិនបានទេខ្ញុំតាមរੋយូរហើយតែរੋអត់បានទៀតនេះអានុភាពវាខ្លាំងបើបានដាំនៅផ្ទះទៀតកាន់តែល្អបាទប្រទាលនេះមានច្រើនតែខ្ញុំថតតែប៉ុណ្្នឹងឯងបាទលោសួស្តីនេះគឺជាដើមប្រមាត់ខ្លាឃ្មុំបាទដើមប្រមាត់ខ្លាឃ្មុំក៏រងបានដែរបាទវិញមកណាដែរហើយជាបាលជំងឺបានគ្រប់មុខបាទបាទជាបាលបានគ្រប់មុខអស់មើលស្អាតបាទដល់វាស្អាតណាស់បាទអវិញ
ីងហ្មងបាទហើយរត់បានហោះខ្ញុំរត់បានពីងហ្នឹងបាទមួយដើមហ្នឹងមានតែម្ដៅគាត់ដើររហូតចង្អោបអត់បានគេស្មានអត់បានទេដើររហូតយូរហើយហ្នឹងហើយដើមអាហ្នឹងហៅថាដើមប្រមាត់ខ្លាឃ្មុំព្រះសាងឡើងដោយព្រះសាងឡើងដោយក្លឹមក្រញូងអាចណាស់មករលឹកស្អាតហ្មងជួលគេធ្វើបានស្អាតដោះចំកដាលមកនេះដោះចំកដាលមកបាត់បាត់ជួយ